ពីមុននឹងហើយគឺថាចំណុចពិសេសមួយរបស់ភ្នំអរ៉ាល់គឺថាភ្នំនឹងគឺជាភ្នំដែលខ្ពស់ជាងគេសម្រាប់នៅប្រទេសកម្ពុជាយើងនេះចំណុចពិសេសមួយចំណុចពិសេសទី2នេះគឺពាក់ព័ន្ធជាមួយនឹងធម្មជាតិនៅអរ៉ាល់តែម្ដងបាទគឺយើងឃើញគឺថានៅនោះគឺព្រៃឈើក៏សម្បូរហើយសត្វក៏ច្រើនបាទហើយសត្វថាពីសត្វដែលដងបាលលោកបានលើគឺមានគំបីខ្លះខ្ញុំក៏មានដែរនៅក្នុងហ្នឹងហើយដងយកនឹកឃើញយ៉ាងដូចម្ដេចបានជានឹកឃើញឡើងភ្នំអរ៉ាល់ដោយសារក្នុងនាមជាអាជ្ញាធរផងដូច្នេះត្រូវដឹងតំបន់ហ្នឹងឬក៏យ៉ាងម៉េចឬក៏មានហេតុផលអ្វីលើពីហ្នឹងបាទមានហេតុផលធំធំពីរបាទទី1ដោយសារខ្ញុំជាខ្មែរបាទហើយភ្នំអរ៉ាល់គឺជាភ្នំដែលខ្ពស់ជាងគេរបស់ខ្មែរបាទបាទហើយទី2ដោយសារខ្ញុំក្នុងនាមជាអាជ្ញាធរដូចបានលើកឡើងហើយហើយខ្ញុំជាបារងដែលធ្វើបានតបក៏លោកកូនសេដ្ឋកិច្ចឲ្យទូទុខខាងទេសចរទៀតអញ្ចឹងជាកតបកិច្ចមួយដែរដោយសារមានគេបានតលេងនៅក្នុងអរ៉ាល់ទូបីមិនច្រើនក៏កន្លងមកទៅឆ្នាំ2017នេះយើងមានរហ័យជា1000នាក់បានឡើងដល់ក្នុងអរ៉ាល់1000បាទហើយទៅពេលក្នុងនាមខ្ញុំជាបារងដែលទូទុខខាងហ្នឹងគឺយើងគួរតែមានកតបកិច្ចជាផ្លូវរត់មួយថាត្រូវតែទៅស្គាល់ដែរចង់បានអាយដាមទ្រុសត្រៃខ្លះខ្លះជាផ្លូវវាលំបាកយ៉ាងម៉េចឲ្យគួរតែមានត្រៀមមិនខ្លះអាយដាមបាទដូចដូចជាសារមួយជូនទៅអ្នកប្រជាជនខ្មែរតែចង់ឡើងទៅលើក្រោយបន្ទាប់ពីពួកខ្ញុំទៀតត្រូវត្រៀមអ្វីដែលសំខាន់បាទអរគុណបាទបាទអ្វីដែលត្រូវត្រៀមនោះគឺថាទី1គឺគួរគឺអាហារអាហារនេះគឺថាយើងមិនត្រូវយកអ្វីដែលវាលើសលប់ពេកហើយក៏មិនគួរខ្វះពេកបាទបើន័យថាយើងគិតប្រសិនយើងចំណាយពេល3យប់បាទយើងត្រូវត្រៀមអាហារសម្រាប់3យប់នោះបាទហើយក៏មិនគួរយកអាហារណាដែលពិបាកនឹងធ្វើធ្ងន់ពេកបាទអាហារដែលគួរតែ recommend គឺក្រៀមក្រោះបាទបាទដូចជាត្រីខត្រីងៀតបាទត្រីងៀតអីចឹងទៅបាទហើយទឹកនោះសោតក៏យើងត្រូវត្រៀមមកប្រមចាំបាច់សម្រាប់ការឡើងអញ្ចោះវិញបាទមិនគួរយកច្រើនពេកហើយមិនគួរយកតិចពេកបាទយកច្រើនពេកបើសិនជាទៅ3យប់នេះគឺថាមួយថ្ងៃយើងគួរតែប្រើក្នុងមួយដបគឺបានណាមួយដបទឹកដបសុទ្ធមួយលីត្រហ្នឹងបាទបាទព្រោះការខ្ញុំទៅការត្រៀមដូចជាមិនទាន់បានស្រួលឡើយដោយសារពេលនោះដល់ពេលឡើងដល់ដំណាក់ទី3ពីដំណាក់ទី2ឡើងទី3ត្រូវទិញអស់ទឹកបាទទឹកច្រើនពេកប៉ុន្តែយើងតម្លាក់ចោលតាមផ្លូវដោយសារវាធ្ងន់ពេកបាទហើយមានគ្នាយើងខ្លះគាត់សុខភាពមិនដល់ណាបាទគាត់លំមួជើងមួយអីហ្នឹងទៅយើងត្រូវជួយគាត់បាទប្រការជួយគាត់យើងត្រូវឲ្យយើងនឹងត្រូវបោះចោលបោះខ្លះបាទអញ្ចឹងបានខ្ញុំសូមដាស់តឿនថាគួរតែយល់មកល្មមសម្រាប់ខ្លួនយើងញ៉ាំម្នាក់ម្នាក់ល្អមិនគួរបោះតង់ទេបាទគួរតែប្រើអង្រឹងល្អជាងបាទហេតុផលឯសារថាយើងទីមួយយើងការពារដូចសត្វឡើងមកចំនួនបាទហើយពេលដើម្បីការពារសត្វអត់ហ្នឹងយើងគួរតែប្រើប្រមុខយើងមានឡេសម្រាប់លាបសត្វអត់ទីទួលណាមានឡេសម្រាប់លាបខ្ញុំជឿថាក្រុមការងារអាចមានហើយបាទហើយការពារសត្វពស់យើងគួរតែប្រើក្រូចសោតពេលគេងទៅដាក់ក្រូចចិត្តកោសោនឹងដាក់នៅកន្លែងក្នុងរឹងយើងហើយគួរទិញអាកណាត់កស៊ូតង់វែងណាដើម្បីយើងអាចចងពីលើរឹងរបស់យើងបាទការពីភ្លៀងការពីអីបាទដូចទៅមានអាវភ្លៀងអីថាអាវភ្លៀងត្រូវមានបាទអាវភ្លៀងអាវភ្លៀងរឹងហើយនឹងតង់ធំនឹង